បាទសួស្តីបងប្អូនបងប្អូនស្គាល់ដើមនេះទេបងប្អូននៅជនបទប្រកាសជាស្គាល់ដើមនេះនេះដើមហ្នឹងគឺប៉ះបានទេបងប្អូនបាទបើប៉ះលឹកវាអញ្ចេះអីហ៎យើងយកម្រាមដៃមកប៉ះអញ្ចេះបានអីទេតែបើសិនជាបងប្អូនប៉ះស្បែកឬស្បែកដៃកន្លែងនេះឬក៏ជើងកន្លែងនេះសាច់ស្បែកស្ដើងស្ដើងអញ្ចេះអីហ៎អូបងប្អូនមិនអាចទេល្មោះល្មោះក៏ហុំក៏ទួលហ្មងអានឹងដើមនឹងបងប្អូនគេហៅថាសុខខ្ញុំគេហៅដើមកតិចអាលតែសុខបងប្អូនគេហៅដើមអីដែរបងប្អូនផ្កាវាបងប្អូនផ្កាវាអូមកដែរនេះល្មោះក៏ហាយក្តៅហើយក៏ហោមស្បែកហ្មងសត្វកន្ទុំរុយតូចប្រភេទជាសត្វកន្ទុំរុយដែលកើតចេញពីដង្កូវនៅក្នុងទឹកចំណែកសត្វខ្យងខែប្រាំងគឺវាវាលើដើមឈើដើម្បីរួចផុតពីសត្វដែលស៊ីវាជាចំណីវាពពកប្រពន្ធគ្នាវាលើដើមឈើហើយក៏ជាខែបន្តពូជរបស់ពួកវាផងដែរខែនេះគឺជាខែវស្សាចុងខែវស្សាដើមខែប្រាំងចំណែកខ្យងស្គូតស្រួចមួយប្រភេទនេះគឺវាវាលើដើមឈើបានខ្ពស់បងប្អូនបាទចំណែកដង្កូវមួយនេះគឺជាប្រភេទដង្កូវមួយអំបៅធំខ្នាតធំហើយវាជិតដល់អាយុកាលคล้ายទៅជាមួយអំបៅហើយពីព្រោះរូបរាងវាធំវានឹងអាចคล้ายជាមួយអំបៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះវាមានពណ៌ស្រស់ស្អាតចំណែកជើងរបស់វាទាំង6គឺជាប់ស្អិតជាមួយនឹងដើមឈើជាមួយនឹងវល់បេះអត់ចង់ចេញទេបងប្អូនបាទចឹងចំណែកដង្កូវមួយប្រភេទនេះគឺជាដង្កូវដែលរស់នៅជាវងវារស់នៅមួយក្រុមមួយសម្បុកប្រហែលជា5ទៅ20ក្បាលចំពោះមេវាគឺជាមេអំបៅដែលពងម្ដងគឺមួយសម្បុកនៅពេលដែលវាញាស់ចេញមកគឺមួយសម្បុកនេះគឺប្រហែលជា10ទៅ20ក្បាលបាទហើយចំណែកនេះគឺជារដូវដែលកណ្ដូបបន្តពូជកណ្ដូបឈ្មោលនៅលើកណ្ដូបញីនៅក្រោមជាទូទៅកណ្ដូបញីធំជាងកណ្ដូបឈ្មោលបងអូនអាចតកូវប្រហែលជាធំតកូវហ្នឹងហូមើលសិនបងប្អូនហូមើលសិនមើលទៅជាដូចជាលាក់ខ្លួនតកូវនេះហើយធំបងប្អូនតាមមើលលាមកវាអូនេះបងប្អូននេះបាទពីបងប្អូននេះមាននេះបាទពីអូ3ហ្នឹងបង3ជួបបាត់នេះបងមិនដឹងល្មូស្លឹកមកនេះបងនេះជាងមិនអាចធំធំហ៎មកគេរងវងនេះមកទៀតអ
chọn khai nắng cứ vi lang lừa đam chờ bằng bồn. Mà chỉ bay đang đi tất cả rồi mà đây. Bong bồn ở đây khơi như này tao chỉ bong ấy sạt ấy bong đồ sạt ấy nè thấy bong bồn vì nhau tao bắt ấy mở dần bong bồn mở dần vì nhau tao bắt đâu bong nhau tao bắt đâu u hỏng á nhỏ mà nhỏ tôi bắt đây hào tôi bắt đây và đang thắp bông ấy và hào là hú hú đồng cây rôm về cứ chỉ bật hết đồng cây rôm mỏ nó bê đã về tung lơ sẽ bay ai bằng co ao sẽ bay rồi lịa cần tua rồi hòm rôm mỏ rôl đã chỉ hai phở ao dương miên cứ thân nặng họ đài bằng bồn chẳng đồng cây bật hết đã chỉ đồng cây bật hết rôm về chẳng cứ ai miên ở phò cứ thân nặng đó sẽ bay dương bọn con bà sắt cần tôm rồi gặp hết tôi con tài vía pin vây từ hồi à dụ cao pin đi cứ vào hai chia làm thế ngày